បត្ថម្ភធំដោយក្រុមហ៊ុនជីបម៉ុងគ្រុបសហការឧបត្ថម្ភដោយសាកសិផលធម្មជាតិលេងនវត្រាកសិផលជាតិគិតសុខភាពជាចម្បងជាងស៊ីមញូស៊ីកសេនធ័រនាំចូលផ្ដាច់មុខម៉ាកយ៉ាម៉ាហានិងម៉ាកល្បីៗលំដាប់ថ្នាក់ពិភពលោកជាច្រើនទៀតផលិតផលសុទ្ធតម្លៃសមរម្យការទទួលខុសត្រូវខ្ពស់ជាងស៊ីមញូស៊ីកសេនធ័រយូស៊ីថ្នាំលាបបច្ចេកវិទ្យាចុងក្រោយបង្អស់របស់ប្រទេសម៉ាឡេស៊ីលាបជាមួយក្តីស្រឡាញ់លាបជាមួយសុភ័ណភាពលាបជាមួយគុណភាព